ណេកុំមកដេលីឆានមិនមកឡងពេកលូដៃឲ្យមេចង់ស៊ីសាច់យ៉ាងឆៃឈាមស្រស់លើដៃខ្លាចជីវ័រខ្មៃអសរកាយក្នុងខ្លួនមួយដែលគោខៅបោកក៏យេមកដៅគូមកបន្ថៃអត់ទេអូណៃឈាមដល់លេងអត់ស៊ីបាយពេលខ្ញុំជូវត្តដាក់ដាំសរឲ្យវាខ្លាចបោផាញោញ៉ាំជន់ប្រីត្រៃអាវិកេតហើយចាប់តាមស្រមៃលេងចាប់ព្រះអាទិត្យកណ្ដាលវាត្រីអូគូមកក៏មិនដូចខ្ញុំនេះវៃចាប់តាមស្រមៃលេងចាប់ព្រះអាទិត្យកណ្ដាលវាត្រីអូគូមកក៏មិន